ស្ទេនៅនេះជួបជាមួយវីដេអូរបស់ខ្ញុំបន្តទៀតហើយតពីខាងខុសវីដេអូយូរដោយសារតែអត់មានម៉ូតូសេរីថ្មីចេញអញ្ចឹងអត់មានអ្វីខុសជូនអ្នកទាំងអស់គ្នាមើលតែថ្ងៃនេះមកចង់បង្ហាញពីតម្លៃរបស់ប្រភេទ Honda Click ម៉ាស៊ីន 160cc សេរីឆ្នាំ2024ដែលនាំចូលទៅក្នុង NCX ជាមួយនឹងពណ៌ថ្មីតម្លៃរបស់វាមានពណ៌ខ្មៅកឡូងទៅដូចជាពណ៌សបញ្ជាក់ផងដែរClick 160នេះនៅថៃឥឡូវគឺមានដែរកាលពីមួយរយៈមុនអត់មានទេសម្រាប់សេរីឆ្នាំ2024ណាបងប្អូនតែសម្រាប់ឥឡូវមានប៉ុន្តែគេមកជាមួយនឹងប្រភេទប្រាំង ABS សុទ្ធសេរីឆ្នាំថ្មីនេះនៅខាងថៃអត់មានប្រើជាមួយនឹងប្រាំងស្បែកដូចយើងទេប្រើជាមួយនឹងប្រាំង ABS សុទ្ធតម្លៃ 60000 ជាងនៅប្រទេសថៃតែនៅយើងនេះសម្រាប់ឥឡូវនេះនៅក្នុងដើមខែ6ឆ្នាំ2024នេះតម្លៃតែក្រុមហ៊ុនយើងដាក់លក់ហ្នឹងគឺនៅក្នុងតម្លៃ$3400ជាងសម្រាប់ប្រភេទពណ៌នេះពណ៌ខ្មៅនិងពណ៌ស$3400ជាងវារៀងឡើងថ្លៃបន្តិចបើធៀបទៅជាមួយនឹងការពីខែ4ឆ្នាំ2025យើងនេះប៉ុន្តែបើសម្រាប់ធៀបនឹងខែ5នេះម៉ូតូអត់ឡើងទេពណ៌ស្អាតណាបងប្អូនជាពិសេសពណ៌ថ្មីនេះមើលទៅលេចធ្លោហ្មងតែពណ៌មាសជាមួយកាំពណ៌មាសប្រាំងស្បែកអ្នកខ្លះគាត់ស្រឡាញ់ប្រភេទប្រាំងប្រើប្រាំង ABS ប្រាំងកប៉ែនមុខក្រោយតែអ្នកខ្លះក៏គាត់ចូលចិត្តប្រភេទនេះដែរដោយសារតែមូលហេតុវាមានចំណុចល្អចំណុចប្រកផ្សេងគ្នាអញ្ចឹងវិញល្អនឹងប្រាំង ABS គឺវាជួយឲ្យយើងចាប់ប្រាំងហ្នឹងពេលមានបញ្ហាហ្នឹងគឺបានល្អហើយនឹងមិនបោកដួលទេតែបើសម្រាប់ប្រភេទប្រាំងស្បែកនេះក៏វាមានចំណុចល្អរបស់វាដែរបើសិនជា ABS វាអាចនឹងឆាប់ខូចឆាប់អីអញ្ចឹងទៅយើងប្រើក្នុងរយៈពេលប្រហែលខូចឬកាច់សវិសជួសជុលវាហើយអ្នកខ្លះក៏គាត់និយាយថាប្រាំងនោះវាស៊ីខ្លាំងពេកពេលដែលយើងជីកក្នុងកុងទ័រយឺតដែល ABS វាអត់ដំណើរការអញ្ចឹងតែសម្រាប់ប្រាំងស្បែកនេះគឺយើងក៏មានប្រាំង CBS ដែរដែលយើងចាប់ពីមុខវាបង្គុំមុខក្រោយណាហើយអ្នកខ្លះក៏គាត់និយាយថាប្រភេទប្រាំង CBS នេះគឺវាស្រួលប្រើជាងដោយសារតែវាអត់សូវលាស់នៅពេលដែលយើងចាប់ប្រាំងឲ្យពេលមានដីចូលអីចឹងទៅហើយប្រើប្រាស់នៅលើផ្លូវពិបាកដូចមានផុកមានអីច្រើនហ្នឹងគឺពេលយើងប្រើប្រាំងកប៉ែខាងក្រោយនេះគឺមានផុកចូលមកchứវាអាចគាំងនឹងវាកជាសម្លេងខានទៅពេលបាត់បោអញ្ចឹងទៅនៅមានពណ៌ក្រហមមួយទៀតតែឥឡូវអត់មានក្នុងស្តុកវាមានពណ៌ខ្មៅគឡូពណ៌នេះគេហៅថាពណ៌ទឹកប្រាក់នេះពណ៌ស៊ីម៉ងហើយនឹងពណ៌សអរគុណសម្រាប់បងប្អូនដែលចូលទស្សនាវីដេអូរបស់ខ្ញុំហើយសូមជម្រាបបងប្អូនពេញចិត្តវីដេអូជួយចុច Subscribe ផងដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូក្រោយៗទៀតឬក៏បងប្អូនចង់បានវីដេអូទាក់ទងនឹងប្រភេទម៉ូតូណាបងប្អូនអាចនឹង comment នៅខាងក្រោមនឹងធ្វើវីដេអូជូនបានអរគុណ